អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីផ្ទុះការភ្ញាក់ផ្អើលក្រោយស្រីមូលក្រាបសំពះថ្វាយបង្គំស្រីអូនជាពិសេសទុកដូចជាព្រះរស់ចាថាតើរឿងនេះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកនាងនួនសុនរីហៅស្រីអូនដែលជាម្ចាស់ផលិតផលខូស៊ីដែលប្រិមិត្តប្រកាសជាធ្លាប់បានស្គាល់គាត់នៅលើបណ្ដាញសង្គមដោយគាត់បានបរិច្ចាគថវិកាផ្ទាល់ខ្លួនជាច្រើនក្នុងកិច្ចការមនុស្សធម៌និងសង្គមក្នុងនោះស្រីអូនត្រូវបានមហាជនគោរពស្រឡាញ់ជាច្រើននិងដាក់ងារថាគឺជាបងស្រីចិត្តធម៌ថែមទៀតផងជាក់ស្ដែងកាលពីពេលថ្មីៗនេះ ស្រីអូនទៅតែបរិច្ចាគថវិកាចំនួន15,000ដុល្លារសម្រាប់ជួយទិញវ៉ាក់សាំងកូវីដ-19ទៀតផងលើសពីនេះទៅទៀតបងស្រីក៏បានបរិច្ចាគថវិកាជួយការងារសង្គមជាច្រើនថែមទៀតផងប៉ុន្តែថ្ងៃនេះអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលមិនស្ទើរនោះម្ចាស់កណេនីដែលមានឈ្មោះថាស្រីមូលីសម្រាប់ធម្មជាតិបងប្អូនជាច្រើនក៏ប្រកាសជាបានស្គាល់គាត់ហើយ គាត់អាចនិយាយបានថាគឺជាមនុស្សដែលស្និទ្ធស្នាលជាមួយបងស្រីអូនខ្លាំងបំផុតក្នុងនោះស្រីមូលបានបង្ហោះរូបភាពក្រាបសំពះស្រីអូនដល់បាតជើងថែមទាំងពោលពាក្យបែបនេះថាថ្វាយបង្គំដឹងគុណគាត់បងស្រីអូនព្រោះគាត់មានគុណមហាធំខ្លាំងណាស់សម្រាប់ជីវិតខ្ញុំគាត់ជាបងស្រីជាព្រះរស់និងជាម្ដាយទីពីររបស់ខ្ញុំ គាត់បានបង្កើតជីវិតថ្មីដល់ខ្ញុំ2មនុស្សម្នាក់ដែលចូលម៉ាស៊ីនត្រូវគេមើលងាយដូចសម្រាមប្រែមកជាមនុស្សដែលអាចរកលុយបានរាប់ម៉ឺនដុល្លារប្រែទៅជាមនុស្សដែលគេស្រឡាញ់គ្រប់គ្នាគេឲ្យតម្លៃខ្ញុំស្រីមូលមានថ្ងៃនេះដោយសារតែគាត់សូមអរគុណណាស់ម៉ែអរគុណគ្រប់យ៉ាងក្រោយពីឃើញបែបនេះមហាជនជាច្រើនពិតជាក៏សរសើរយ៉ាងខ្លាំងចំពោះស្រីអូន បានធ្វើឲ្យមនុស្សជុំវិញខ្លួនចាត់ទុកថាគឺជាមនុស្សម្នាក់ដូចជាព្រះរស់ទៅហើយជួយដល់ពួកគាត់ច្រើនណាស់ជាក់ស្ដែងដូចជាបងស្រីមូលគាត់គឺជាមនុស្សភេទទី3ដែលពីមុនមកប្រវត្តិរបស់គាត់ត្រូវបានគេមើលងាយចាត់ទុកដូចជាសម្រាមដោយសារតែបានបងស្រីអូនជួយទើបធ្វើឲ្យគាត់អាចរកលុយបានរាប់ម៉ឺនដុល្លារ មានមនុស្សឲ្យតម្លៃគ្រប់គ្នាឃើញបែបនេះហើយកាន់តែសរសើរដល់បងស្រីអូនថែមទៀនចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងយកមុខយកមាត់ណាឆ្កែមួយក្បាលនេះចែកដណ្ណាទៅពីដងជួបទាំងពីរដងថែមទាំងមើលទៅវាពិតជាសប្បាយរីករាយណា ដោយដែលបងប្អូនបានដឹងហើយថាអ្នកស្រីត្រីដាណាធ្លាប់បានសន្យាកន្លងទៅថានឹងសង់ផ្ទះថ្មីមួយខ្នងដល់សំរុំជូនដល់គ្រួសារប្អូនប្រុសពេជ្រធីរ៉ាណូហើយនៅទីបំផុតផ្ទះថ្មីនេះបានសង់រួចហើយលោកស្រីត្រីដាណានិងស្វាមីក៏បានទៅសម្ពោធផ្ទះថ្មីនេះផងដែរកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2020នេះប្រកបដោយក្តីរំភើបនិងរីករាយយ៉ាងខ្លាំងក្រោយឃើញផ្ទះនេះពិតជាធំនិងរៀបចំបានស្អាតដោយឡែកអ្វីដែលធ្វើឲ្យមហាជនឃើញ
ងសិនលឹកទៀនពីផ្ទះថ្មីរបស់ធីរ៉ាតែថ្លែងពីសំណក់មួយក្បាលវិញអានចប់ពិតជារំភើបតាមដោយនៅក្នុងនោះអ្នកស្រីក៏បានប្រាប់ឲ្យដឹងថាហេតុតែគេជាសមាជិកម្ចាស់ផ្ទះគ្រាន់តែកាត់ខ្សែបូហើយភ្លាមដោយចូលយ៉ាងសង្ហាមុនឯងទៀនកុំច្រឡំពូម្ចាស់ផ្ទះណាចង់និយាយពីអាមួយជើងបួននោះទៅលើកមុនក៏ឃើញស្មានភ្នៅពិសេសមកពីណាមកដដែលយកមុខយកមាត់ណាកាលលើផ្ទះចាស់លោកឆ្កែនេះក៏នៅជាមួយឥឡូវបានផ្ទះថ្មីគ្នាក៏សប្បាយជាមួយនេះហើយជាក្តីសង្ឃនេះហើយជាការឆ្លើយតបសំណួរដែលគេតែងសួរថាហេតុអីខ្ញុំចូលចិត្តជួយគេព្រោះពេលឃើញគេមានក្តីសុខយើងក៏សប្បាយចិត្តចាត់ទុកថាតែងក្តីសុខដែលគ្មានលក់នៅលើទីផ្សារចាបន្តពីបានបង្ហោះសារបែបនេះហើយធ្វើឲ្យមហាជនជាច្រើនមើលហើយអស់សំណើចផងហើយក៏រំភើបចិត្តផងមិនត្រឹមតែម្ចាស់ផ្ទះនោះទេដែលរំភើបសប្បាយចិត្តទទួលបានផ្ទះថ្មីសូម្បីតែសំណក់មួយក្បាលនេះក៏គេសប្បាយចិត្តដែលទទួលបានផ្ទះថ្មីរស់នៅជាមួយម្ចាស់គេដែរយើងឃើញថាពិតជាក្តីសុខមែនទែនអ្វីដែលសំខាន់នោះសំណក់មួយក្បាលនេះពិតជាយកមុខយកមាត់ណា
ឲ្យតែឃើញមានភ្ញៀវមកគឺដឹងតែចេញមុខមកហេតែម្ដងហើយអ្វីដែលចាប់អារម្មណ៍ទៀតគ្រាន់តែកាត់ខ្សែបូផ្ទះថ្មីរួចក៏បានឡើងទៅមុនម្ចាស់ទៀនមើលទៅឆ្កែមួយក្បាលនេះពិតជាចេះណាស់ចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា